បាទឥឡូវចូលដល់លំហាត់វិញម្ដងដែលលំហាត់នេះនិយាយអំពីការប្រើប្រាស់នៃរូបមន្តដែតដែលគឺជាថ្នាក់អ្នកទាំងអស់គ្នាបានចូលច្បាស់រួចមកហើយអំពីវីដេអូមុនដែលវីដេអូមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពីការបំបែកការបច្ឆេទពេញទៅជាថ្ងៃខែឆ្នាំហើយក៏មានការផ្គុំថ្ងៃខែឆ្នាំបាទថ្ងៃខែឆ្នាំទៅជាការបច្ឆេទពេញវិញបាទគឺជាថាការប្រើប្រាស់នៃរូបមន្តពិតជាមានភាពងាយស្រួលបាទឥឡូវខ្ញុំចង់ដឹងថាតើរូបមន្តទាំងអស់យើងអាចយកវាទៅប្រើនៅពេលណាហើយវាមានសារៈសំខាន់យ៉ាងដូចម្ដេចបាទអញ្ចឹងគឺវាបង្ហាញនៅក្នុងលំហាត់នេះតែម្ដងបាទនេះខ្ញុំឧទាហរណ៍ថាគឺជាតារាងតាមដានសកម្មភាពគម្រោងដែលយើងមានគម្រោងចំនួន3បាទកកកលហើយការបាក់ខ្សែគម្រោងគឺសន្មតថាដូចគ្នាគឺថ្ងៃទី1ខែ1ឆ្នាំ2017បាទបើសារតែគម្រោងទី1មានរយៈពេល2ខែ10ថ្ងៃគម្រោងទី2មានរយៈពេល1ខែ25ថ្ងៃហើយគម្រោងទី3មានរយៈពេល1ឆ្នាំ5ខែបាទអញ្ចឹងយើងចង់ដឹងថាតើគម្រោងទាំង3បញ្ចប់នៅក្នុងការបច្ឆេទមួយណាឬថ្ងៃណាខែណាឆ្នាំណាបាទអញ្ចឹងទូនីតិនេះគឺជាទូនីតិរបស់អ្នកទាំងអស់គ្នាដែលយើងមានចម្លើយបែបនេះបាទនេះគឺជាចម្លើយសម្រាប់អ្នកទាំងអស់គ្នាធ្វើការប្រៀបធៀបប៉ុន្តែអ្វីដែលចាំបាច់គឺអ្នកទាំងអស់គ្នាត្រូវធ្វើការកត់ធានាដោយប្រើមុនឲ្យបានគ្រៀនរួចមកហើយនោះបាទយើងមកសាកអនុវត្តបាទចង់ដឹងថាតើចម្លើយអ្នកទាំងអស់គ្នាត្រឹមត្រូវដូចអ្វីដែលខ្ញុំបានដាក់ចម្លើយដើម្បីធ្វើការប្រៀបធៀបនេះតើឬទេបាទអញ្ចឹងសូមសំណាងល្អ